ដើម្បីទទួលបានព័ត៌មានថ្មីសូមចុច Subscribe ហើយចុចសញ្ញារូបកូនតឹងសូមអរគុណ។លោកសំរងស៊ីនៅតែបន្តចោទប្រកាន់ថាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យអង្គរក្សបោកគ្រាប់បែកសម្លាប់ក្រុមប៉ាតកោ 17 នាក់កាលពីឆ្នាំ2017លោកហ៊ុនសែនចូលរួមកិច្ចប្រជុំកំពូលមហាអនុតំបន់មេគង្គ ពិភាក្សាពីយុទ្ធសាស្ត្រថ្មីវិស័យកមនាគមន៍កសិកម្មទេសចរនិងបរិស្ថានតុលាការកំពូលច្រឡំកោះហៅអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីពីររូបមកតុលាការសមាគមលើកកម្ពស់មរិទ្ធិកម្ពុជាក៏ថាទិន្នផលមរិទ្ធិកម្ពុជានៅឆ្នាំនេះនឹងមានការថយចុះខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំមុនៗដោយសារតែអាកាសធាតុមិនអំណោយផលល្អនិងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរី សម្រាប់ថ្ងៃសុក្រទី30ខែមីនាឆ្នាំ2018បាទផ្សាយផ្ទាល់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសដា ក្រុមអ្នកនយោបាយបកប្រឆាំងនៅថ្ងៃទី30ខែមីនានេះបានរៀបចំប្រារព្ធពិធីសាសនាដើម្បីរំលឹកខួបលើកទី 21 ឆ្នាំនៃការបោកគ្រាប់បែកសម្លាប់ក្រុមប៉ាតកោដែលទាមទារយុត្តិធម៌សង្គមលក្ខខណ្ឌការងារទៅនឹងទម្រង់ប្រព័ន្ធតុលាការនៅឯទីតាំងស្តូបរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះខាងត្បូងព្រះបរមរាជវាំងដោយរាល់ឆ្នាំដែរលោកសំរងស៊ីនៅតែរក្សាការចោទថាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យអង្គរក្សរបស់លោក បោកគ្រាប់បែកសម្លាប់ក្រុមប៉ាតកោកាលពីឆ្នាំ1947ខណៈដែលរបបក្រុងភ្នំពេញចាត់ទុកការចោទប្រកាន់នេះថាជាការលាបពណ៌នយោបាយពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចន្ទរថាមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះគណៈបកភ្លើងទៀនអតីតឈ្មោះគណៈបកស្រមស៊ីនិងក្រុមដំណាងរាជមួយចំនួននៃគណៈបកសង្គ្រោះជាតិនិងសាច់ញាតិជនរងគ្រោះបានធ្វើពិធីបែបសាសនាដើម្បីឧទ្ទិសកុសលជូនដល់ជនរងគ្រោះ ចំនួន17នាក់ដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍បោកគ្រាប់បែកកាលពីថ្ងៃទី30ខែមីនាឆ្នាំ1947ព្រឹត្តិការណ៍បោកគ្រាប់បែកដៃចំនួន4គ្រាប់ទៅលើក្រុមប៉ាតកោដែលដឹកនាំដោយលោកសំរងស៊ីកាលនោះលោកជាប្រធានគណៈបកជាតិខ្មែរនិងមុខមន្ត្រីរដ្ឋសភាចាស់ដើម្បីទាមទាររយុត្តិធម៌សង្គមអ្នកខណ្ឌការងារនិងការទម្រង់ប្រព័ន្ធតុលាការក៏បានមនុស្សជិតពីរនាក់ផ្សេងទៀតរងរបួសថ្ងៃនេះដែរគឺខ្ញុំសូមអំពាវនាវទៅដល
ានគប់ក្របែកនៅលានប្រជាធិបតេយ្យកាលពី21ឆ្នាំមុនហើយក៏សូមឲ្យរាជរដ្ឋាភិបាលបើកចំហនៅលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបទាំងអស់បានចូលរួមកសាងនៅលទ្ធិប្រជាធិបតេយ្យដើម្បីកូនចៅរបស់យើងតទៅអនាគតតទៅមុខទៀតលោកសំស៊ីនៅតែចាប់ប្រកាន់មេដឹកនាំរបបក្រុងភ្នំពេញថាជាអ្នកបញ្ជាឲ្យអ្នកបោកក្របែកសម្រាប់ក្រុមបាតកោនិងបានបង្ហោះវីដេអូអំពីព្រឹត្តិការណ៍បោកក្របែកនិងសរសេរថាមេអង្គរៈរបស់លោកហ៊ុនសែនគឺលោកហ៊ីមុនហៀងជាអ្នករៀបចំអំពើភេរវកម្មនេះតាមបញ្ជារផ្ទាល់របស់លោកហ៊ុនសែនអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសាបានតតចោលការលើកឡើងរបស់លោកសំស៊ីនៅបានហៅការលើកឡើងនេះថាជីវវប្បធម៌លាពណ៌បង្កឲ្យមានបញ្ហាក្នុងសង្គមចំណែកអ្នកនាំពាក្យក្រសួងហាផ្ទៃថាសមត្ថកិច្ចក្នុងរបបលហ៊ុនសែននៅតែបន្តការស៊ើបអង្កេតករណីនេះនៅឡើយមិនទាន់បានបញ្ចប់ការស៊ើបអង្កេតនោះទេម្ដាយរបស់បាតុកោរងគ្រោះឈ្មោះដូនតាវុធដែលបានស្លាប់លើកឡើងនៅក្នុងពិធីរំលឹកខួបនៅព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2018នេះថារហូតមកទល់ពេលនេះក្រុមគ្រួសារមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេក្រុមគ្រួសារជនរងគ្រោះនៅតែសង្ឃឹមថាថ្ងៃណាមួយពួកគេអាចទទួលបានយុត្តិធម៌ជាក់ជាមិនខានខ្ញុំបួងសួងដល់វត្ថុស័ក្តិសិទ្ធិនិងដួងវិញ្ញាណខណ្ឌជនរងគ្រោះទាំងអស់សូមលោកជួយរកពន្លឺយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរឲ្យបានត្រឹមត្រូវនាពេលឆ្នាំខាងមុខនេះអញ្ញាធររបបក្រុងភ្នំពេញអនុញ្ញាតឲ្យគណៈបកភ្លឹងទៀនធ្វើរោងបន់តូចមួយដើម្បីរំលឹកវិញ្ញាណខណ្ឌជនរងគ្រោះពីការបោកក្របែកប៉ុន្តែហាមមិនឲ្យមានវេទិកាបញ្ជាមតិយោបល់និងវិប្រហាស្ថាប័នកំពូលកំពូលរបស់របបលោកហ៊ុនសែននិងព្រះមហាក្សត្រខ្ញុំសនចន្ទរថាអាស៊ីសេរីរាជការភិរដ្ឋនី Washington
បាទលោកនាងជាទីមេត្រីងាកមកព័ត៌មានតកតងជាមួយនឹងអតីតបុគ្គលិកអាស៊ីសេរី២រូបនេះទៅវិញគឺតឡាការកំពូលច្រឡំកោះហៅអតីតអ្នកទាំងពីរដែលធ្វើការឲ្យអាស៊ីសេរីពីមុនមកនោះគឺកោះហៅមកតឡាការដឹកមកតឡាការទាំងព្រឹកថ្ងៃទី30ខែមីនានេះមេធាវីការពារក្តីឲ្យលោកអួនឈិននិងលោកយាងសុធិរិនគឺលោកកែវនីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី30ខែមីនានេះថាមន្ត្រីតឡាការមានការភ័ន្តច្រឡំកំហុសបច្ចេកទេសនៅក្នុងការនាំខ្លួនអ្នកទាំងពីរមកតុលាការក្រោយពីមន្ត្រីពន្ធនាគារបានដឹកអ្នកទាំងពីរមកដល់តុលាការមន្ត្រីតុលាការក៏បានដឹកពួកគាត់ទៅពន្ធនាគារព្រៃសរវិញលោកអួនឈិននិងលោកយាងសុធិរិនត្រូវបានតុលាការឃុំខ្លួនជិត5ខែទៅហើយគិតមកដល់ពេលនេះលោកទាំងពីរត្រូវបានចាប់ខ្លួននិងឃុំខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានចោទប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋាភិបាល Washingtonលោកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ទៅ15ឆ្នាំក៏ប៉ុន្តែលោកអួនឈិននិងលោកយាងសុធិរិនហើយយាងសុជាមេត្តាបានបដិសេធការចោទប្រកាន់របស់តុលាការទាំងនេះរួចទៅហើយបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទៅដល់ប្រទេសវៀតណាមហើយដើម្បីចូលរួមកិច្ចប្រជុំកំពូលមហាអនុតំបន់ទន្លេមេគង្គលើកទី6នៅឯទីក្រុងហាណូយកិច្ចប្រជុំនេះនឹងជជែកពិភាក្សាស្ដីពីការពង្រីកទំនាក់ទំនងពាណិជ្ជកម្មនិងផែនការអភិវឌ្ឍក្រុមហ៊ុនឯកជននៅក្នុងតំបន់ទីភ្នាក់ងារព័ត៌មានរដ្ឋចិនស៊ិនហួររាយការណ៍នៅថ្ងៃសុក្រទី30ខែមីនានេះថាក្នុងកិច្ចប្រជុំកំពូល2ថ្ងៃដែលចាប់ដើមពីថ្ងៃទី30ដល់ថ្ងៃទី31ខែមីនាគឺមានអ្នកចូលរួមជាង 2,000 នាក់នៅក្នុងនោះក៏មានមន្ត្រីជាន់ខ្ពស់មានពាណិជ្ជករនិងមេដឹកនាំមកពីប្រទេសទាំង6ជាសមាជិករួមមានប្រទេសកម្ពុជាចិនឡាវមីយ៉ាន់ម៉ាឬក៏ភូមាថៃនិងវៀតណាមនៅក្នុងសន្និសីទកម្ពុជានេះអ្នកចូលរួមនឹងជជែកពិភាក្សាផងដែរអំពីយុទ្ធសាស្ត្រថ្មីដើម្បីពង្រឹងពង្រីកវិស័យគមនាគមន៍កសិកម្មនិងទេសចរណ៍រួមទាំងបរិស្ថាននៅក្នុងតំបន់ក្នុងកិច្ចប្រជុំនោះគឺអ្នកចូលរួមក៏បានលើកឡើងអំពីសារៈសំខាន់នៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលជាមូលដ្ឋានគ្រឹះនៃការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងកសិកម្មបន្ថែមលើពីនេះទៅទៀតប្រទេសទាំងនោះនឹងបន្តឲ្យមានការហូរចូលនូវទំនិញឆ្លងដែននានានិងសេវាសម្រាប់ទីផ្សារដ៏ធំនៅប្រទេសចិនប្រទេសកម្ពុជានឹងបង្ហាញពីការបង្កើតបណ្ដាញសហគ្រិនវ័យក្មេងចំណែកឯប្រទេសវៀតណាមក៏នឹងស្នើសុំឲ្យមានការបង្កើតបណ្ដាញសហគ្រិនជាស្ត្រីផងដែរបាទលោកនាងជាទីមេត្រីប្រធានសមាគមលើកកម្ពស់មរិចកម្ពូតលោកងួនឡាយប៉ាន់ស្មានថាទិន្នផលមរិចកម្ពូតនៅឆ្នាំនេះនឹងមានការថយចុះខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំមុនៗដោយសារតែអាកាសធាតុមិនអំណោយផលល្អហើយទីផ្សារមរិចកម្ពូតនៅឆ្នាំនេះក៏ហាក់ដូចនៅតូចចង្អៀតជាងឆ្នាំមុនៗដែរព្រោះតែមានមរិចនៅសល់ច្រើនពីឆ្នាំចាស់នឹងការបញ្ជាទិញតិចជាងឆ្នាំមុនបើទោះបីជាមរិចកម្ពុជានៅរក្សាតម្លៃថេរនៅដដែលក្តីលោកងួនឡាយបន្តថាអាកាសធាតុនៅឆ្នាំនេះថ្មីត្បិតតែមានភ្លៀងធ្លាក់ច្រើនក៏ប៉ុន្តែពេលគ្មានភ្លៀងអាកាសធាតុក្តៅហួតហែងខ្លាំងជាហេតុធ្វើឲ្យមរិចមិនកាន់ផ្លែសំទោសមិនកាន់ផ្កាលោកប៉ាន់ថាទិន្នផលមរិចកម្ពុជានៅឆ្នាំនេះគឺអាចប្រមូលបានត្រឹមចន្លោះពី70ទៅ75តោនតែប៉ុណ្ណោះឯងហើយលោកបន្តទៀតថាដោយសារតែមរិចចេញផ្កាយឺតយ៉ាវធ្វើឲ្យរដូវប្រមូលផលអាចនឹងត្រូវអូសបន្លាយរហូតដល់ក្រោយខែមិថុនាខាងមុខដែលធ្វើឲ្យមរិចទាំងនោះមិនអាចប្រើឈ្មោះមរិចកម្ពូតបានទេព្រោះមរិចកម្ពូតកំណត់យកមរិចណាដែលប្រមូលផលបាននៅចន្លោះពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមិថុនាប៉ុណ្ណោះលោកបញ្ជាក់ទៀតថាគិតត្រឹមចុងខែមីនាកសិករមរិចកម្ពូតទើបតែប្រមូលផលមរិចបានជុំវិញប្រហែលជា 10% ប៉ុណ្ណោះឯងលោកងួនឡាយបន្តថាផ្ទៃដីដាំដុះមរិចកម្ពុជានៅឆ្នាំ2018នេះបានកើនឡើងដល់240ហិកតាហើយផ្ទៃដីប្រមូលផលមានចំនួន120ហិកតាមរិចកម្ពុជាចែកចេញជា4ប្រភេទគឺមរិចសមរិចក្រហមមរិចខ្មៅនិងមរិចបៃតងឬយើងហៅថាមរិចខ្ចីនៅឆ្នាំនេះមរិចកម្ពុជានៅតែរក្សាតម្លៃដដែលគឺមរិចសមានតម្លៃ28ដុល្លារមរិចក្រហម25ដុល្លារមរិចខ្មៅ15ដុល្លារចំណែកឯមរិចបៃតងឬក៏មរិចខ្ចីនេះមានតម្លៃត្រឹមតែ3ដុល្លារប៉ុណ្ណោះនៅក្នុង1គីឡូក្រាមលោកងួនឡាយបានឲ្យដឹងទៀតថាមរិចកម្ពុជានៅឆ្នាំនេះក៏ជួបប្រទះបញ្ហាទីផ្សារខ្លះដែរគឺមរិចឆ្នាំចាស់នៅសល់ជាង30តោនហើយមរិចឆ្នាំថ្មីនេះមិនទាន់មានការបញ្ជាទិញពីក្រុមហ៊ុននានានៅឡើយទេលោកសង្កត់ធ្ងន់ថាកសិករដាំមរិចកម្ពុជានៅឆ្នាំនេះនឹងទទួលរងផលប៉ះពាល់ពីការធ្លាក់ចុះទិន្នផលនិងបញ្ហាទីផ្សារចង្អៀតតែទោះជាយ៉ាងណាក៏ដោយក៏លោកលើកឡើងថាកសិករនៅក្នុងតំបន់របស់លោកនឹងមិនបោះបង់ចោលដំណាំមរិចកម្ពូតនេះជាដាច់ខាតគ្រាន់តែមិនពង្រីកផ្ទៃដីដាំដុះបន្ថែមតែប៉ុណ្ណោះឯងប
បាទលោកអ្នកនាងជាទីមេត្រីអស់រយៈពេលជិត1ឆ្នាំទៅហើយដែលការធ្វើអាជីវកម្មខ្សាច់នៅទ្រង់ទ្រាយធំនៅឯខេត្តកោះកុងនោះត្រូវបានបញ្ឈប់តាមរយៈការប្រកាសរបស់ក្រសួងរ៉ែនិងធម្មពលប្រជាពលរដ្ឋនៅខេត្តកោះកុងដែលរងគ្រោះដោយសារតែការបូមខ្សាច់នឹងពេញចិត្តពេញថ្លើមទៅនឹងចំណាត់ការរបស់ក្រសួងរ៉ែនិងធម្មពលនេះព្រោះពួកគាត់យល់ថាអាជីវកម្មខ្សាច់នេះមិនបានផ្ដល់ផលចំណេញអ្វីនោះឡើយគឺមានតែធ្វើឲ្យជីវភាពរបស់ពួកគាត់ធ្លាក់ចុះដុនដាបទៅវិញទេសម្រាប់សហគមន៍កោះស្រឡៅការបញ្ឈប់មិនឲ្យមានការបូមខ្សាច់នេះបានកែប្រែជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យប្រសើរឡើងវិញក្រោយរងគ្រោះអស់រយៈពេលជិត10ឆ្នាំអ្នកស្រីស្ងួនអមរាមានសេចក្តីរាយការណ៍មួយទៀតជំនាញព័ត៌មាននេះបុរដ្ឋនៅក្នុងភូមិកោះស្រឡៅនៃឃុំកោះកពិស្រុកកោះកុងខេត្តកោះកុងមានក្តីសង្ឃឹមក្នុងជីវិតឡើងវិញបន្ទាប់ពីពួកគាត់កាក់កបនឹងរបរនេសាទនៅឆ្នាំនេះខាងស្ត្រីសហគមន៍កោះស្រឡៅអះអាងថាបន្ទាប់ពីការធ្វើអាជីវកម្មខ្សាច់ត្រង់ទ្រាយធំត្រូវបានបញ្ឈប់នៅពាក់កណ្ដាលឆ្នាំ2017នោះលោកស្រីក៏សម្គាល់ថាបរិមាណក្តាមត្រីមឹកនិងបង្គាក្នុងស្តុកធម្មជាតិមានការកើនឡើងវិញធ្វើឲ្យអ្នកនេសាទនៅភូមិកោះស្រឡៅនេសាទបានផលច្រើនជាងឆ្នាំមុនៗពេលដែលប្រប៉ាឈប់បូមខ្សាច់នេះកន្លែងដែលបូមខ្សាច់រាល់ដងគឺឥឡូវមានក្តាមមានត្រីអីចូលទៅរស់នៅបន្តបន្តហើយគឺឲ្យយើងរកបានដើមខែមួយរហូតមកដល់ឥឡូវនេះយើងអាចរកបានពីទីផ្សារមួយថ្ងៃអាចជាង100,000ខ្មែរជួបត្រឹមព្រះសាមកនៅក្នុងទីកន្លែងកន្លែងលោកស្រីបញ្ជាក់ថាការនេសាទរបស់អ្នកភូមិនៅឆ្នាំនេះក៏មានសុវត្ថិភាពល្អជាងពេលមុនដែរព្រោះលែងមានសឡាំងដឹកខ្សាច់និងកប៉ាល់បូមខ្សាច់បើកទៅមកដែលអាចបង្កគ្រោះថ្នាក់ឬធ្វើឲ្យខូចខាតឧបករណ៍នេសាទដោយកាលពីមុនទៀតហើយអ្នកភូមិក៏អាចចេញទៅនេសាទបានគ្រប់ពេលវេលាហើយចំណូលក៏បានច្រើនគួរសមធ្វើឲ្យពួកគាត់មានទឹកចិត្តនិងបន្តមុខរបរនេសាទតទៅទៀតខ្ញុំឆ្ងាយពីមុនពេលដែលកម្មវិធីឆ្លងមើលខាត់នៅមាននោះគឺទៅវែងយើងទៅទូចអត់ហ៊ានឆ្លងកាត់អីស្ដេចស្ដាប់ទេព្រោះខ្លាចឆ្លងមកតែឥឡូវយើងអាចធ្វើដំណើរទៅមកបានពេញ24ម៉ោងនោះអត់មានខ្លាចគ្រោះថ្នាក់កប៉ាល់បុកឬក៏អត់មានខ្លាចបាត់ឧបករណ៍នៃសាទនៃសាឆ្លងបូមយកយើងអត់មានខ្លាចអញ្ចឹងទៀតអញ្ចឹងវាខុសគួរឆ្ងាយតំបន់កោះស្រឡៅនៃឃុំកោះកពិស្រុកកោះកុងខេត្តកោះកុងគឺជាទីកន្លែងដែលមានការបូមខ្សាច់ខ្នាតធំអស់រយៈពេលជាច្រើនឆ្នាំមកហើយការធ្វើអាជីវកម្មខ្សាច់តាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងក្បែរតំបន់កោះស្រឡៅបានកើតឡើងពេញបន្ទុកចាប់ពីឆ្នាំ2006ដល់ចុងឆ្នាំ2016អ្នកភូមិអះអាងថានៅក្នុងអំឡុងពេលមានគ្រឿងចាក់និងសឡង់ដឹកខ្សាច់ជាច្រើនបានបញ្ចេញជាតិប្រេងនិងជាតិថ្នាំលាងខ្សាច់ចូលក្នុងទឹកព្រមទាំងមានសំឡេងឮខ្លាំងដែលបានបំពុលនិងបង្កការរំខានដល់ពពួកសត្វសមុទ្រម្យ៉ាងវិញទៀតការបូមខ្សាច់ធ្វើឲ្យទឹកកាន់តែជ្រៅនិងល្អក់មិនអំណោយផលដល់ការរស់នៅរបស់សត្វសមុទ្រឡើយជាពិសេសធ្វើឲ្យបាត់បង់ព្រៃកោងកាងដែលជាជម្រករបស់សត្វទៀតផងបញ្ហានេះបានធ្វើឲ្យបរិមាណក្តាមត្រីនិងបង្គាថយចុះដែលបង្កផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគាត់ជាខ្លាំងទោះជាយ៉ាងណាបញ្ហានេះបានកន្លងផុតទៅហើយនៅរដូវនេសាទឆ្នាំនេះពពួកសត្វសមុទ្រដូចជាក្តាមត្រីនិងបង្គាជាដើមបានកកើតឡើងវិញហើយអ្នកភូមិបានស្គាល់នូវភាពរីករាយតាមរយៈមុខរបរនេសាទរបស់ពួកគាត់
អ្នកនេសាទម្នាក់ទៀតអះអាងថាចាប់តាំងពីខែធ្នូចុងឆ្នាំ2017រហូតមកលោករកចំណូលបានយ៉ាងទៀងទាត់គឺយ៉ាងហោចណាស់ក៏ជាង100,000រៀលដែរនៅក្នុងមួយថ្ងៃលោកបន្តថាចំណូលទៀងទាត់នេះគឺជាកម្លាំងចិត្តដែលធ្វើឲ្យលោកចេញទៅនេសាទជារៀងរាល់ថ្ងៃដោយមិនខ្លាចនឿយហត់មានអារម្មណ៍ថាអរណាយើងអត់មានពួកកម្មពួកអីនឹងចូលមកញ៉ែញ៉ែកោកាយកន្លែងឆ្នាំបាយពួកយើងអញ្ចឹងអ្នកអ្នកទៅអរហ្នឹងថាយើងចង់រកស៊ីចង់ដាក់តាមអីដូចវាងាយស្រួលហ្មងហើយមួយថ្ងៃបាន200,000 100,000ជាង50,000ដែរបើគេខ្នាតធំបន្តិចគេបានច្រើនជាងទៀតរដ្ឋនៃសហគមន៍កោះស្រឡៅនៅតែប្រកាន់ជំហរដាច់ខាតមិនឲ្យមានការបងខ្សាច់នៅក្បែរតំបន់របស់ពួកគាត់សារជាថ្មីទៀតឡើយព្រោះទម្រាំតែបានត្រឡប់មកស្ថានភាពជីវភាពដូចពីដើមនោះពួកគាត់បានរងគ្រោះអស់រយៈពេល70ឆ្នាំនិងត្រូវបង្ខាត់កម្លាំងកាយចិត្តនិងពេលវេលាជាច្រើនក្នុងការតស៊ូមតិទាមទារឲ្យមានការបញ្ឈប់ការបងខ្សាច់នេះស្ថាពរអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិអង្គថាស្ថានភាពរស់នៅរបស់ពលរដ្ឋនៅទីនោះមានភាពប្រសើរឡើងជាងពេលមុនពលគឺពួកគាត់រកនេសាទបានច្រើននិងមិនបារម្ភពីសុវត្ថិភាពពេលចេញទៅនេសាទដូចពេលមុនទៀតឡើយនិយាយទៅគឺវាខុសផ្លាយឯនេសាទតែពីមុនគេបូមខ្សាច់អញ្ចឹងទៅរាល់ថ្ងៃគឺយើងឃើញទឹកអត់ថ្លាឯងវាមានល្អក់វាមានកកមានអីអញ្ចឹងហើយកំតិចកំទីដែលនៅក្រោមបាតទឹកហ្នឹងវាភើយឡើងលើត្រឡប់មកវិញអញ្ចឹងណាហើយស្មៅវាក់វ៉ែនដែលកន្លែងជំរកសត្វហ្នឹងក៏វាអត់មានមែនតែឥឡូវនេះគឺចាប់ដើមដុះត្រឡប់មកវិញហើយយើងឃើញថាទឹកហ្នឹងក៏អត់សូវជាកក្រិចអត់មានកខ្វក់អីដែរវារៀងស្អាតជាងមុនហើយសម្រាប់ប្រៃកងកាងវិញគឺដូចជាដដែលទេអាកន្លែងដែលគេបូមបាក់ហ្នឹងវាបាក់ទៅហើយតែអាកន្លែងផ្សេងទៀតវាអត់អីដោយសារតែគេលែងបូមអញ្ចឹងណាហើយមើលទៅប្រជាជនគាត់ដូចជារៀងសុបាយរីករាយនៅពេលដែលគាត់អាចទៅនេសាទបានច្រើនជាងមុនប៉ុន្តែទោះបីមិនក្តៅក៏គាត់នៅតែបារម្ភណាខ្លាចជិះនៅបូមដដែលព្រោះដោយសារតែនៅកន្លែងកោះស្មាច់ដែលយើងឃើញថាគេធ្វើកន្លែងលាងខ្សាច់ហ្នឹងគេអត់ទាន់រុះរើទេអ្នកនាងអះអាងថាបើទោះបីជាអង្គការមេដាធម្មជាតិត្រូវបានក្រសួងមហាផ្ទៃលុបឈ្មោះចេញពីបញ្ជីអង្គការហើយក្តីនាងនៅតែបន្តសកម្មភាពខ្លំមើលការធ្វើអាជីវកម្មខ្សាច់នៅខេត្តកោះកុងនេះជាបន្តទៀតចំណុចសំខាន់ដែលនាងនិងសកម្មជនបរិស្ថានដទៃទៀតនៅតែទាមទារចង់បាននោះគឺការបង្ហាញពីតម្លាភាពនៃការនាំចេញខ្សាច់ពីកម្ពុជាទៅក្រៅប្រទេសក្នុងរយៈពេល10ឆ្នាំចុងក្រោយដែលមានគម្លាតគ្នាប្រមាណ75លានតោនស្ថិតក្នុងរង្វង់ទឹកប្រាក់7800លានដុល្លារអាមេរិកហើយដែលត្រូវបានរកឃើញថាកម្ពុជាគឺជាអ្នកខាតបង់ពីអាជីវកម្មមួយនេះនាងខ្ញុំសួនអមរាអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាសម្រង់ព័ត៌មានសង្ខេបសំខាន់ៗប្រចាំសប្តាហ៍ដែលរៀបរៀងដោយលោកជាតិចំណានដូចតទៅសួស្តីលោកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះរួមមានស្លាវតកាលពីថ្ងៃទី27ខែមីនានៅតែសម្រេចថាការពន្យាររយៈពេលឃុំខ្លួនលោកកឹមសុខាគឺជារឿងត្រឹមត្រូវការសម្រេចរក្សាការឃុំខ្លួននេះធ្វើឡើងដោយសំអាងហេតុផលថានៃការសម្រេចពន្យាពេលឃុំខ្លួនរបស់ចៅក្រមស៊ើបសួរស្លាដំបងរាជធានីភ្នំពេញទុកជាបានការប៉ុន្តែមេធាវីលោកកឹមសុខាថាការចោទប្រកាន់របស់ចៅក្រមស៊ើបសួរស្លាដំបងគ្មានភស្តុតាងអ្វីដើម្បីដាក់បន្ទុកលោកកឹមសុខាដែលនេះជាការបំពានច្បាប់និងគោលការណ៍គោរពសិទ្ធិមនុស្សគណៈសាលាឧទ្ធរមិនទាន់សម្រេចយ៉ាងណាក្តីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានស្រែកជាសាធារណៈពីកន្លែងចែកសញ្ញាបត្រដល់និស្សិតថាលោកសង្ឃឹមថាសាលាឧទ្ធរនឹងមិនដោះលែងលោកកឹមសុខាដែលលោកចោទថាជាមេក្បត់ជាតិលោកហ៊ុនសែនថែមទាំងរំលឹកថាលោកជាអ្នកបញ្ជាឲ្យចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលយប់កាលពីថ្ងៃទី27នេះដែរលោកហ៊ុនសែនបានប្រកាសពីផែនការគំតិចលោកសំរងស៊ីដោយទៅនឹងអ្វីដែលលោកបានធ្វើទៅលើប៉ុលពតដែលលោកបានទទួលជ័យជំនះនោះអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាមេដឹកនាំខ្មែរពីមួយជំនាន់ទៅមួយជំនាន់តែ
ែងតែធ្វើនយោបាយផ្ដួលរំលំគ្នាទៅវិញទៅមកក្នុងការផ្លាស់ប្ដូរលោកថានៅសម័យនេះទៅហើយលោកហ៊ុនសែននៅតែប្រើនយោបាយចាស់គំរិលប្រកាន់យកវប្បធម៌គុំគួននិងសងសឹកគ្នាបែបនេះទៀតដែលគ្មានចំណេញអ្វីដល់សង្គមជាតិឡើយលោកមានជំនឿថាបើសិនជាកម្ពុជាផ្លាស់ប្ដូរមេដឹកនាំនោះគឺមេដឹកនាំថ្មីនឹងមិនគិតពីការសងសឹកទេអ្វីដែលមេដឹកនាំថ្មីត្រូវធ្វើនោះគឺការប្រគល់ប្រជែងអភិវឌ្ឍទៅនឹងប្រទេសនៅក្នុងតំបន់បាទលោកអនុនជាទីមេត្រីអ្នកការពារសិទ្ធិមនុស្សថ្កោលទោសប្រធានសន្តិសុខខណ្ឌដូនពេញដែលបានប្រើអំពើហិង្សាលើពលរដ្ឋម្នាក់ដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្នុងអំឡុងពេលសាលាឧត្តរបើកសវនាការរឿងក្តីលោកកឹមសុខាកាលពីថ្ងៃទី27ខែមីនាអ្នកការពារសិទ្ធិមនុស្សចាត់ទុកទង្វើបែបនេះថាជាការរំលោភបំពានច្បាប់ដែលមិនអាចទទួលយកបាននិងទាមទារឲ្យអាជ្ញាធរក្រុងភ្នំពេញចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនដៃដល់រូបនោះអ្នកការពារសិទ្ធិមនុស្សអះអាងថាសកម្មភាពរបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ដែលគូគំនូសលើផ្លូវដើម្បីសម្ដែងការមិនពេញចិត្តចំពោះចំណាត់ការផ្លូវច្បាប់លើលោកកឹមសុខានោះមិនមែនជាបទល្មើសនោះទេផ្ទុយទៅវិញការប្រើអំពើហិង្សាលើសកម្មជនបកសង្គ្រោះជាតិដោយមេកងសន្តិសុខខណ្ឌដូនពេញទៅវិញទេទើបជាបទល្មើសហិង្សាដោយចេតនាកាលពីព្រឹកថ្ងៃទី27មីនាគណៈសាលាឧត្តរកំពុងបើកសវនាការសំណុំរឿងលោកកឹមសុខាប្រជាពលរដ្ឋជាច្រើនបានប្រមូលផ្ដុំគ្នានៅក្រៅបរិវេណតុលាការដើម្បីបង្ហាញពីការគាំទ្រចំពោះមេបកប្រឆាំងរូបនេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់គឺលោកប៉ែនច័ន្ទបានគូសលេខ0បូក0ស្មើនឹង8នៅលើផ្លូវក្បែរសាលាឧត្តរហើយក៏ត្រូវសន្តិសុខខណ្ឌដូនពេញម្នាក់ស្រែកគំហកឲ្យលុបចេញវិញជាបន្ទាន់នៅពេលដែលលោកប៉ែនច័ន្ទកំពុងតែនិយាយឆ្លើយឆ្លងជាមួយនឹងសន្តិសុខខណ្ឌដូនពេញម្នាក់នោះរំពេចនោះស្រាប់តែប្រធានសន្តិសុខខណ្ឌដូនពេញលោកកឹមវុធាក្នុងឯកសន្តានស៊ីវិលគ្មាននិយាយមួយម៉ាត់បានចេញមុខមកផ្ទះកំភ្លៀងលោកប៉ែនច័ន្ទមួយដៃទាំងកំរោលនៅក្នុងចំណោមវងមនុស្សនិងបានគម្រាមផ្ទះកំភ្លៀងថែមទៀតប្រសិនបើលោកមិនព្រមលុបគំនូសចោលនោះទេនេះមិនមែនជាលើកទី1ទេដែលលោកកឹមវុធាប្រើប្រាស់អំពើហិង្សាទៅលើបាតុករអ្នកការពារសិទ្ធិមនុស្សក៏ក្រើនរំលឹកដល់ថ្នាក់ដឹកនាំនៃរបបក្រុងភ្នំពេញថាការប្រើអំពើហិង្សាមិនមែនជាជម្រើសល្អសម្រាប់ការដោះស្រាយបញ្ហានោះទេតែវានឹងធ្វើឲ្យមហាជនមានកំហឹងកាន់តែខ្លាំងទៅលើការដឹកនាំរបស់អាជ្ញាធរដែលនឹងអាចនាំទៅរកការក្រោកបោះបោររបស់ពលរដ្ឋប្រឆាំងនឹងរដ្ឋអំណាចឬក៏ការផ្លាស់ប្ដូររបបដោយចលនាមហាជនបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអៃសានថាមន្ត្រីជាន់ខ្ពស់បកកុម្មុយនីសវៀតណាមមិនដែលលើកបញ្ហាវៀតណាមមិនសប្បាយចិត្តនឹងចង់ឲ្យលោកហ៊ុនសែនចោះចេញពីដំណែងនេះម្ដងណាជាមួយលោកហ៊ុនសែនផ្ទាល់ឬមន្ត្រីជាន់ខ្ពស់ក្នុងជួរគណៈបកប្រជាជនកម្ពុជាលោកសុខអៃសានបន្តថាទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងវៀតណាមនៅតែមានលក្ខណៈស្អិតរមួតជាមួយគ្នាជាដដែលហើយគ្មានការផ្លាស់ប្ដូរអ្វីទាំងអស់ទាំងខាងភាគីកម្ពុជានិងភាគីវៀតណាមការបដិសេធរបស់លោកសុខអៃសានធ្វើឡើងក្រោយអត្ថបទកាសែតអនឡាញ Asia Times កាលពីថ្ងៃទី27ខែមីនាសរសេរថាប្រពន្ធពីក្នុងជួរមន្ត្រីរបបលោកហ៊ុនសែនបានទម្លាយថានៅក្នុងកិច្ចប្រជុំបិទទ្វារមួយកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅមន្ត្រីជាន់ខ្ពស់បកកុម្មុយនីសវៀតណាមបានសម្ដែងការមិនពេញចិត្តហើយថែមទាំងប្រាប់ទៅលោកហ៊ុនសែនថាត្រូវចុះចេញពីតំណែងក្រោយការបោះឆ្នោតខែកក្កដាខាងមុខនេះកាសែតដដែលនេះបញ្ជាក់ថាបញ្ហាចំនួន2ដែលវៀតណាមខឹងសម្បារនឹងលោកហ៊ុនសែននោះគឺទី1លោកហ៊ុនសែនងាកទៅអប់ក្រសោបមហាអំណាចចិនកាន់តែខ្លាំងនិងទី2ការចាប់បញ្ជូនពលរដ្ឋវៀតណាមដែលរស់នៅខុសច្បាប់ចេញពីកម្ពុជាមកកាន់ប្រទេសវៀតណាមវិញកាសែតដដែលនេះក៏បានត្រង់ប្រភពមួយផ្សេងទៀតដែលបានអះអាងថាវៀតណាមមិនយល់ស្របជាមួយលោកហ៊ុនសែនដែលបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិបណ្ដាលឲ្យរបបដឹកនាំសពថ្ងៃខ្លាចជារបបឯកបកប្រភពថាវៀតណាមបារម្ភថាការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះនឹងខ្លាចជារឿងរ៉ាវដ៏អាម៉ាស់មួយសម្រាប់ពិភពលោកហើយថារបបក្រុងភ្នំពេញនឹងត្រូវដាក់ឲ្យនៅឯកាពីអន្តរជាតិអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡើងមងហើយយល់ថាព័ត៌មានដែលថាវៀតណាមចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងនេះមានលក្ខណៈជាការប៉ាន់ស្មានតែប៉ុណ្ណោះมันអាចយកជាការបានទេលោកថាទោះបីជាវៀតណាមមិនសូវសប្បាយចិត្តជាមួយកម្ពុជាក៏ដោយវៀតណាមនៅតែត្រូវការកម្ពុជាដើម្បីបម្រើផលប្រយោជន៍យុទ្ធសាស្ត្ររបស់ខ្លួនជាបន្តទៀតតំណាងរាជអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមអះអាងថាសមត្ថកិច្ចអូស្ត្រាលីកំពុងស្វែងរកជនសង្ស័យដែលបានផ្ញើសម្បត្តិគម្រាមសម្លាប់រូបលោកនិងសកម្មជនសមាគមខ្មែរមួយចំនួនទៀតសមត្ថកិច្ចអូស្ត្រាលីកំពុងស៊ើបអង្កេតពីនិតក្រយ៉ៅដៃនិងតាមដានអ្នកនៅពីក្រោយលិខិតគម្រាមសម្លាប់លោកហុងលីមនោះហើយលោកហុងលីមថ្លែងថាប៉ូលីសរបស់អូស្ត្រាលីមិនអត់ឱនជាដាច់ខាតចំពោះការគម្រាមសម្លាប់មន្ត្រីសាធារណៈដែលជាប់ឆ្នោតដោយការបោះឆ្នោតផ្ដោតសេចក្តីទុកចិត្តពីពលរដ្ឋនោះកាលពីដើមខែមីនាជនអនាមិកម្នាក់ផ្ញើលិខិតមួយច្បាប់ទៅកាន់សហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មក្នុងរដ្ឋវីកតូរីយ៉ា
ដោយគម្រាមសម្លាប់មនុស្សចំនួន4នាក់ក្នុងនោះរួមមានលោកជាយូហនអភិបាលក្រុង Springwell រដ្ឋ Victoria លោកតាក់មេងហៀងបេក្ខជនឈរឈ្មោះតំណាងរាស្ត្រប្រចាំគណៈបកពលកអ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីនិងលោកហុងលឹមតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរលិខិតគម្រាមនោះធ្វើឡើងមួយអាទិត្យមុនការធ្វើពិធីដាស់បណ្ដាសាជាការដុតទិញមោងរូបលោកហ៊ុនសែនកាលពីថ្ងៃទី17ខែមិនិនាស្របពេលដែលលោកហ៊ុនសែនទៅចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីជាលើកដំបូងទោះជាយ៉ាងណាក្តីលោកហុងលឹមប្រកាសចំហថាលោកនឹងនៅតែបន្តការងារតស៊ូមតិទៅមុខទៀតដើម្បីទាមទារឲ្យមានការគោរពសិទ្ធិមនុស្សសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកបន្តថាការគំរាមផ្តាច់ជីវិតរបស់លោកនេះគ្មានឥទ្ធិពលបញ្ឈប់សកម្មភាពសង្គមនិងមនុស្សធម៌របស់លោកនោះឡើយបាទលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍រៀបរៀងដោយខ្ញុំបាទជាតិចំណានសូមអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា